ដើរចេញពីធ្វើការមកឃើញមេគាត់លើកអីវ៉ាន់យកចេញគាត់នឹកឃើញថាអេថតវីដេអូអីវ៉ាន់ដែលធ្វើហើយហើយនឹងអីវ៉ាន់ដែលរៀបយកទៅបាញ់ថ្នាំហើយអីវ៉ាន់ដែលត្រៀមនឹងរៀបដឹកយកទៅចេញយកទៅលក់អញ្ចឹងណាយកទៅតឡើងបាទនឹកឃើញអញ្ចឹងគាត់នឹកឃើញថាអេថតមួយជូនបងប្អូនទេសនាមួយបាទហើយមេគាត់ពងលើកអីវ៉ាន់ បាទមេខ្ញុំបាទអ្នកបងបងក៏ធ្លាប់ធ្វើពីមុនហ្នឹងគាត់ភាសា comment លេងហ្នឹងបងទាំងអស់គ្នាគាត់จะស្គាល់ហ្នឹងមែនទេគេហៅគាត់ថាអាងោលអាងោល ឥឡូវគាត់លើកអីវ៉ាន់ដាក់ឡានហើយក៏ឃើញអញ្ចឹងថតទៅថាអឺអីវ៉ាន់ទាំងអស់នេះមានកន្លែងខ្ញុំធ្វើវាមិនមែនត្រឹមតែជាកៅអីតែប៉ុណ្ណោះទេគឺមានដល់របងផ្ទះមានទ្វារផ្ទះនិយាយទៅនៅនេះមានមកកាផ្លេ ហើយចំណែកអានេះវិញគឺជាអាលបងសម្រាប់ចាប់អឺបកគោលបញ្ចាប់របងនេះសិតតែជាអវ៉ាន់ត្រៀមអឺដឹកចេញហ្នឹងបងប្អូនអានេះដឹកទៅទលក់ហើយយកទៅតឡើងគេមានមួយក្រុមទៀតនៅតឡើងជួនកាលខ្ញុំក៏ចេញទៅក្រៅតឡើងអីវ៉ាន់នេះដែរអញ្ចឹងណាថតចុះថតឡើងមកឃើញមេគាត់លើកអានេះគេអីវ៉ាន់នេះគាត់ពងលើកនេះអាហ្នឹងគឺអឺយកទៅបាញ់ថ្នាំ បាញ់ថ្នាំវាតាមពណ៌ដែលគេកំងអញ្ចឹងណាអានេះជាបកគោលសម្រាប់ចាប់លបងបងប្អូនលបងតិចតិចខ្ញុំបង្ហាញជូនបងប្អូននេះលបងពួកនេះអាប្រភេទដែលយើងធ្វើនោះចាក់នោះអាហ្នឹងគេហៅលបងហើយចំពោះអានេះគឺជាកៅអីដែលខ្ញុំធ្វើហ្នឹងហើយធៀបនេះលបងឯងអូខេលបងបាំងអាចចន្លោះដៃបន្តិចបន្តិចនោះអាហ្នឹងគឺសម្រាប់ចាប់អាបកគោលដែលមេខ្ញុំគាត់លើកមិញហ្នឹងឯងតែបងប្អូននៅខ្មែរគាត់ អឺសួរគាត់សួរខ្ញុំថាបងអាលបងហ្នឹងនៅខ្មែរអាចធ្វើបានអត់ហើយចង់ដឹងថាអាហ្នឹងគេធ្វើមិនអីចឹងណាតែថតបង្ហាញជូននេះសិតតែជាកន្លែងផលិតដើមដំបងនៃការផលិតដំបងហើយចំណែកឯនេះគឺជាកន្លែងផលិតក្អីដែលខ្ញុំធ្វើហ្នឹងហើយលបងហ្នឹងគឺវាមានពុំវាបែបនេះ